ីប្រវត្តិរូបសង្ខេបដល់ព្រះអរបំទូលត្រង់ហើយសម័យថ្ងៃជំនឿជុំមកភ័យឆ្នាំថ្ងៃមកសត្វពីគុណអកសពលោកគឺជាការរំភើបថ្ងៃទីក្រោយសង្កាត់ព្រះសីសានស្រុកសិង្ហបណ្ដាលខេត្តព្រៃវែងរំពួនបានចំនួន50តោអ្នក35ចាក់ក្បីស្មើទីដូចពីមុនដោយដូចចេះទៀតមកគេចំនួន8តោយើងចង់ក្រោយជីវិតក្រាក៏ថ្មីនៅផលចាំទឹកទីហើយទៅគ្រូតាមរបៀបអត់ព្រីគឺថាគឺលោកថោនហត់នៅផ្កពុទ្ធថ្ងៃមុខគូសែងជើងនេះស្មើគុំកាយបណ្ដាលផងយន្តពលខេមរៈគុំផងលោកស្រីនៅកញ្ញាទទួលស្វាគមន៍ឲ្យបានខ្លាំងខ្លាំងដល់កីឡាករផងគុលក្រហមនៃព្រះរាជាណាចក្រកម្ពុជាហានសុផាគេតរពីកីឡាករទី